ដំបងបែដងបងលងលងស្នេហ៍អូនហើយណាជីវ៉ាអើចិត្តនៅធ្វើយ៉ាងណាបានលងស្រីមកក្នុងថៃបែងដងអើយខ្ញុំនឹងគេខ្លាំងណាស់ហើយបានដឹងច្បាស់គេមិនទាន់មានសងសាសូមមនប្រណីដល់ស្នេហាខិនខំជាយាមស្វែងរងអាខំមានមេរំភើបលែងទេពេលឃើញមងស្រីមួយអំតលភ្លឺអង្គុយស្រងនងចរណៃអោណាស្រីបងចង់ប្រាំថាស្រីចង់ប្រាំថាបងចង់ប្រាំថា